ទាំងអស់នេះគឺជាសកម្មភាពមួយដែលខ្ញុំចង់សាកល្បងនៅក្នុងជីវិតណាគឺដោយសារតែពួកខ្ញុំអត់ដែលទៅលេងអឺការបាញ់ទឹកឬក៏ប៉ាម្សៅនៅខាងវត្តភ្នំអីទេអញ្ចឹងខ្ញុំពីអ្នកប្រពន្ធក៏សម្រេចចិត្តថាទៅតែមុនទៅនឹងរៀបចំកំភ្លើងព្រោះថាការបាញ់នៅកំពង់ច័ន្ទហ្នឹងឡើងបែកពងដូរពងថ្មីហើយបានយើងត្រៀមខ្លួនម្ដងទៀតទៅទិញវ៉ែនតាទៅទិញប្រដាប់ដាក់ទូរស័ព្ទអីផ្សេងផ្សេងទៀតដើម្បីការពារកុំឲ្យពេលត្រូវទឹកទៅខូចណាបងប្អូនតាគ្នាហើយសកម្មភាពទៅហ្នឹងគឺមិនដំបូងគិតថាទៅវត្តភ្នំហ្មងតែលើសួរថាតាខ្មៅនៅលេងក៏ចង់ឆ្លៀតទៅមើលតែពេលដែលទៅដល់ជាក់ស្ដែងខាងតាខ្មៅគឺមនុស្សច្រើនហើយឡានក៏ស្ទះដល់ពេលអញ្ចឹងយើងគិតថាបើសិនជាយើងហ៊ានចោះចតនៅខាងតាខ្មៅគឺយើងជាប់ហើយយើងអាចទៅវត្តភ្នំបានទេអញ្ចឹងក៏សម្រេចចិត្តថាគ្រាន់តែជិះកាត់ចាគ្រាន់ជិះកាត់ហ្នឹងក៏1ម៉ោងដែរ1ម៉ោងជាងអញ្ចឹងទៅមកជិះកាត់ហើយឆ្លងទៅខាងវត្តភ្នំវិញគឺយូរអញ្ចឹងពេលដែលធ្វើដំណើរតាមផ្លូវហ្នឹងគឺនេះសកម្មភាពនៅខាងតាខ្មៅគឺសប្បាយខ្លាំងមែនទែនបងប្អូនគឺស្ទេហាខ្ញុំចេញហ្មងទៅរួចចាហើយយើងក៏សម្រេចចិត្តនិយាយគ្នាថាតើគោលដៅដើរពីណាទៅយើងសម្រេចចិត្តថាដាក់ឡានស្រួលបំផុតមានតែនៅមុខវាំងទេអញ្ចឹងក៏ដាក់នៅខាងមុខវាំងហ្នឹងហើយក៏ធ្វើដំណើរឆ្លងតាមផ្សារកដាលចាតែពេលកាត់ផ្សារកដាលហ្នឹងគឺជោគគូថាប្រឡោះណាក៏ទឹកដែរបងប្អូនអត់មាននេះទេនេះដំណើរទៅនេះគឺជោគតែម្ដងហើយគេថតនឹងខ្ញុំស្មានគេថតស្លឹកខំលើកដៃពីរក៏ប៉ិតគេថតវីដេអូសោះអញ្ចឹងគឺសកម្មភាពនេះគឺសប្បាយខ្លាំងមែនទែនហើយជាលើកទី1នៅក្នុងជីវិតខ្ញុំហើយខ្ញុំនិយាយត្រង់មែនអាយុ30ឆ្នាំជាងហើយខ្ញុំមកដែរទៅលេងវត្តភ្នំប៉ាត់ម្សៅទេអ្នកភ្នំពេញមែនប៉ុន្តែអត់ដែលស្គាល់រសជាតិសោះអញ្ចឹងបើបងប្អូនអ្នកភ្នំពេញដែរអត់ដែលចេញទេចេញប្រឡូកទីក្រុងម្ដងក៏ឡុកសប្បាយខ្លាំងមែនទែនសំខាន់នៅវត្តនៈអគារវឌ្ឍនៈមាន concert ដើរទៅទៀតចាពីមុខវាំងឆ្លងពីវត្តភ្នំហើយទៅរកអគារវឌ្ឍនៈទៀតដើរកាត់ផ្សារធំថ្មីផងអីផងតែសប្បាយបងប្អូនព្រោះថាអត់មានភាពរញ៉េរញ៉ៃអីទេអ្នកជិះម៉ូតូនៅតែម៉ូតូអ្នកដើរនៅដែលដើរឡាននៅដោយឡានគាត់ថាស្ទះបើសិនជាស្ទះគឺដោយសារតែឡានគាត់លេងទឹកដែរអញ្ចឹងយើងឈប់លេងទាំងអស់គ្នាអញ្ចឹងវាអត់មានជាបញ្ហាអីធ្ងន់ទេសម្រាប់អ្នកលេងគឺសប្បាយបើអ្នកលេងប្រហែលជាអត់សប្បាយតែសម្រាប់អ្នកខ្ញុំគឺសប្បាយខ្លាំងមើលសភាពទៅតាគឺបែបណាក៏មានដែរចាក្បាលហើយពេលដែលបាញ់ទឹកមិនមិនបាញ់ធម្មតាទេគឺជោគតែម្ដង។